Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wa la udwana illa 'alal zalimin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Wapun muslim tak ahli di Israelan. Nafnong masalah datuk tong nang mahar ruka prakban naka ni. Ulama bandek langha prosen baknong karnai. Sama sepi borah. Men min. Loi kak ruka robah min tam lai nam bui. Dan bay chalai tom nang ka tim ti robah setrai dek kero tu nang kruut prang robah niang nu. Dan jik hal tham mahar nu. Kukot ai som jupe baan. ជពៈទាំងអស់ក៏បានឬក៏មានលុយមានកាក់ខ្លះតាមតម្រូវការដែលស្ត្រីទៀមទីហើយមួយចំនួនទៀតនៅក្នុងការជពៈកាលណានេះគឺឧលមាបានលើកឡើងគឺសាសនិកានិកានោះគឺសាសដោយសារអីដោយសារថាកាលណាបុរសឬសមាសភាពបុរសនេះជាអ្នកដែលទទួលបន្ទុកក្នុងការខ្ចីឬក៏ សន្យាថានឹងសងដោយវាជាកាតព្វកិច្ចរបស់គាត់ហើយនោះអញ្ចឹងបន្ទុកនេះធ្លាក់ទៅលើគាត់ម្នាក់ឯងហើយព្រោះយើងបានឲ្យគៀបនេះស្របទៅតាមច្បាប់ដែលឥស្លាមបានអនុញ្ញាតអញ្ចឹងចំណុចនេះមានន័យថាបើក្នុងករណីគាត់ជពៈស៊ីកវិនពាក់ខ្លះឬក៏ជពៈទាំងអស់ហើយកំណត់ថ្ងៃខែច្បាស់លាស់ដើម្បីយើងធ្វើការសងសងគេវិញណាអានឹងគឺហុកកុំមានបានអត់អីទេនៃការនេះគឺត្រឹមត្រូវ ដែលយោងទៅតាមបន្ទូររបស់អល់ឡោះហ៊ូស៊ុបហានតាឡាដែលអល់ឡោះបានរំលឹកអំពីការបំពេញកតាបកិច្ចដែលយើងកិច្ចសន្យាគឺក្នុងបន្ទូររបស់អល់ឡោះថាយ៉ាយូហ្លេឌីណាអាមនុអូហ្វូប៊ីលអូគូតអបណ្ណាអ្នកដែលមានជំនឿជូនអ្នកបំពេញកិច្ចសន្យាអញ្ចឹងបើសិនជាអ្នកកិច្ចសន្យារបស់អ្នកត្រូវជាពាក់បំណុលគេត្រូវសងអ្នកត្រូវតែសងអានេះគឺធ្វើបានហើយអល់ឡោះរំលឹកអំពីអ្វីដែលត្រូវផ្ដល់ដល់ស្ត្រីភេទ ហើយបរិយាកាសជាប្រៃនេះបានធ្វើនោះនៅក្នុងបន្ទូររបស់អល់ឡោះជាម្ចាស់ថាហ្វាមសតាមតាអ៊ុមប៊ីហ៊ីមិនហ៊ុនណាហ្វាអាទូហ៊ុនណាអ៊ូយូរ៉ុនណាមានន័យថាអ្វីដែលពួកអ្នកបានទទួលបាននៅការសុខស្រួលទទួលបានតាមបំណងប្រាថ្នារបស់ហើយនោះអំពីស្ត្រីភេទមានន័យថារួមរស់រួមសង្វាស់ជាមួយហើយនោះគឺអ្នកត្រូវតែផ្ដល់ស៊ីកវិនឲ្យនាងតម្លៃខ្លួនរបស់នាងអញ្ចឹងមានន័យថាការងារទាំងអស់នេះគឺបានឯកភាពគ្នា ហើយបន្ទុកនេះធ្លាក់ទៅលើប្រេងអញ្ចឹងមានការលើកឡើងរបស់ឧលមាថាសាហាយនេះក៏នៅមានការលើកឡើងផងដែរអំពីទស្សនៈរបស់ឧលមាមួយចំនួនទៀតថាគាត់មិនពេញចិត្តទេក្នុងការដែលពន្យាពេលក្នុងការផ្ដល់ស៊ីកវិនឬក៏ការជពៈស៊ីកវិននេះដោយមានការលើកឡើងអំណះអំណាងរបស់ពួកគាត់ដែលថាគាត់មិនពេញចិត្តមិនចង់ឲ្យមានបញ្ហានេះកើតឡើងទេនោះដោយសារជាមើល ពេលដែលបរិះមេអ្នកដែលគាត់ទៀមទាសូមឲ្យនបីរៀបចំគាត់ជាមួយនឹងស្ត្រីដែលប្រគល់រត់នបីនោះនបីមិនបានរំលឹកអំពីការពន្យាពេលបើសិនជាអ្នកគ្មានអ្វីសម្រាប់ធ្វើសិកវិននបីអត់ទេនបីអត់ពន្យាពេលឲ្យទេរហូតដល់ចុងក្រោយយកការបង្រៀនកូរ៉ានសម្រាប់បុគ្គលម្នាក់នេះដើម្បីធ្វើជាសិកវិនអញ្ចឹងមានន័យថាគាត់លើកឡើងថាវាមិនមែនជាប្រការមួយដែលល្អទេការពន្យាពេលឬក៏ការជពៈសិកវិននោះ អញ្ចឹងយើងសរុបសេចក្តីវិញចំណុចនេះចង់និយាយថាបើសិនជាមានប្រសាបំផុតហើយដែលយើងត្រូវតែផ្ដល់ភ្លាមភ្លាមដោយដែលជាទម្លាប់ដែលយើងឃើញជាការទម្លាប់របស់យើងដែលយើងឃើញជាការកូនចៅរបស់អ្នកមូស្លីមរបស់យើងគឺមិនមានការពន្យាពេលទេមានន័យថាផ្ដល់ស៊ីកវិនឯកភាពគ្នាគឺផ្ដល់ស៊ីកវិនហើយការនិកាសនោះគឺគេយកកូនគឺចាប់ដើមក្នុងពេលនោះតែម្ដងដូចគ្នាដែរមសាឡាមួយទៀតអូឡាម៉ាបានលើកឡើងថាប្រសិនបើ បរោះជាប្តីឬសមាសភាពបរោះនេះគាត់ផ្ដល់ប្រាក់ស៊ីកវិនឲ្យស្ត្រីប៉ុន្តែប្រាក់ស៊ីកវិននេះគាត់ក្រោលឲ្យនោះជារបស់លួចគេមកមិនមានន័យថាមិនមែនជាកម្មសិទ្ធិរបស់គាត់ទេក្នុងករណីនេះគឺមានការលើកឡើងរបស់អូឡាម៉ាថាប្រសិនមកក្នុងករណីដែលអ្នកទាំងពីរនេះបានដឹងមានន័យថាភាពនេះវាមានតែពីរទេមួយអ្នកទាំងពីរបានដឹងទីពីរអ្នកទាំងពីរមិនបានដឹង មានន័យថាសមាជិកបរិះនឹងហើយនឹងស្ត្រីនឹងដឹងថារបស់ដែល
khluon yo ta oy satrai dae ning khlai chi propon robos khluon noh chi robos ruoch ke ka nei muoy tiet tha neak tang pi ni mon ban dang tha robos noh ruoch ke te srap ni kan yo ta oy yo ta thvoe chi praksi kavat ta hukom ve yang mai mien ka leuk lang robos ulama tha ba khnom karanei dae kot tang pi mon ban dang kraoy mok ban dang tha noh chi robos dae mon mae robos bokol lu te chi robos dae ruoch ke karanei ni keu kot trou tae phdal robos chumruh mo veng hoy doy robos dae kot aik kiep nyao uthihor tha kot phdal tok hop bai muoy samrap chi si kavan oy propon robos kot kraoy mok ban banchiek tha hop bai dae kot oy to ni chi robos dae luoch ke injeng ba dang karanei ni keu veu asah te robos dae luoch ke ni yo ta oy ni asah te injeng kot trou tae rop tok sei doy ni anang ឬក៏ តម្លៃ របស់ វា ណា ផ្ដល់ ទៅ ឲ្យ ស្ត្រី ទៅ វិញ ជាទូ តែ ក្នុង ករណី ដែល អ្នក ទាំង ពីរ ដឹង ហើយ នៅ តែ បំពេញ គឺ ត្រូវ តែ យក សម្លៃ សិកវិន នេះ ដូច ជា ស្ត្រី ផ្សេង ផ្សេង ទៀត នៅ ក្នុង ភូមិ ស្រុក នោះ ប្រហាក់ ប្រហែល នឹង សិកវិន របស់ ស្ត្រី ផ្សេង ផ្សេង ទៀត នៅ ក្នុង ភូមិ ដែល បាន រៀបការ ហើយ ជា ភាព ខុស លក្ខណៈ ខុស គ្នា ពីរ នេះ មួយ ឲ្យ យក តម្លៃ ស្មើ នឹង ឬ ក៏ ប្រហាក់ ប្រហែល ជាមួយ នឹង ស្ត្រី ដែល បាន រៀបការ ហើយ តម្លៃ សិកវិន របស់ គាត់ មួយ ទៀត បើ សិន ជា មិន បាន នឹង ទេ គឺ ត្រូវ តែ យក របស់ ដូច ដែល ខ្លួន បាន សន្យា ឲ្យ ឬ ក៏ ប្រហាក់ ប្រហែល ឬ ក៏ តម្លៃ របស់ វា ដូច ឧទាហរណ៍ មួយ មិញ ដូច ករណី ថា តក់ មួយ មិញ ដើម្បី ធ្វើ សិកវិន ឯង អញ្ចឹង នេះ គឺ ជា មសាឡា មួយ ចំនួន ដែល ឧលាមា បាន លើក ឡើង សម្រាប់ ការ រំលឹក គ្នា ពាក់ព័ន្ធ នឹង បញ្ហា Sikawan sebab setelah ini ayat. Hadza wa sallallahu nabi kita Muhammad wa ala alihi wa sahbihi ajma'in. Assalamualaikum warahmatullahi taala wabarakatuh.